后来叫大姑爷。ប ាទមែនតើណៃណាតាហ្វេនហ្វេនមើលឲ្យមើលផងដែរការតស៊ូរបស់គាត់ហ្នឹងមែនធម្មតាថ្ងៃនេះអត់ថ្ងៃនេះសោយលេងចាញ់ហើយមើលមើលម្នាក់ជើងកូនគេដៃដេកបើជើងដល់ហើយគូណាគេមកនេះថតពីអ្នកនេះថតបង្ហាញឲ្យហ្វេនហ្វេនមើលអ្នកគ្នាល្អអស់ដៃអស់ជើងហ្នឹងជើងសល់ងាប់ពីអ្នកជើងដូចគ្នាហ្មងអើយប៉ិនចកឹះបាទអើសាមួយជួយលើបលេងរួចហើយងើបហើយតែខំដើរពីក្រមមកដល់លើបហើយប្រហែលម៉ោងទីជើងយប់វិញយប់វិញខ្ញុំរត់តាមគ្នាទៀតពីសារតែក្រមដែលដើរមួយខ្ញុំគឺគួលមួយមិនមួយគឺគួលអស់ហើយខ្ញុំមានវីដេអូដែលខ្ញុំថតដើម្បីកុំឲ្យខ្លាចខ្លួនឯងចាំខ្ញុំនិយាយនៅក្នុងវីដេអូរបស់ខ្ញុំយប់វិញមុននឹងខ្ញុំដើរមករោមកធួបបងស៊ីដែនហើយបងនេះគឺវេទនាមកខ្ញុំដល់ថ្នាក់ខ្ញុំទាញកាមេរ៉ាមកដើម្បីថតប្រឡប់ខ្លួនឯងកុំឲ្យខ្លាចគួរពេលហ្នឹងគឺបាត់គ្នាអស់ហើយបាត់អស់លីងមកដោយសារតែពួកគាត់ដើរសិន10ម៉ែត្រជប់មក10ម៉ែត្រគាត់ឡើងក្នុងថាយកឡើងតាមពួកគាត់យកភ័យដែរភ័យដែរនៅពេលដែលជិះទៅឯងទៅឯងដឹងថាមានន័យប៉ុណ្ណាគាត់ជុំនេះនេះឥឡូវថតគាត់គាត់តាមបាត់អីពួកគាត់ស្ពីវ៉ាន់ដូនបានច្រើនគាត់យំហ៎កាមេរ៉ាមែនដួលត្រឡប់ដូចអីកាមេរ៉ាមែនកាមេរ៉ាមែនដួលត្រឡប់អូនេះឃើញណានេះពីហាងយូស៊ិនគឺមិនធម្មតាទេបងខ្លាំងណាមួយមែនទេតែពួកគាត់ថត5ថ្ងៃហើយ5ថ្ងៃជាប់គ្នាដូចឃើញទីតាំងដែលខ្ញុំប្រហោះមុនតអញ្ចឹងណាគឺសុទ្ធតែប្រមាថទាំងអស់ហើយអាកន្លែងនេះនេះក្នុងសាននេះគឺប្រមាថខ្លាំងជាងគេត្រូវដើរថ្មើរជើងតាំងពីម៉ោង7ជាងរហូតដល់ម៉ោងអ្នកខ្លះដល់ម៉ោង1អ្នកខ្លះដល់ម៉ោង2អ្នកខ្លះដល់ម៉ោង3ទៅឡើងមកដល់លើខ្លះណាស់អស់ស្បែកជើងតែស្ពីមកខែមិនទៅវាដែលជាតែតស៊ូប្រមាថនៅក្រោយវាធូនខ្លាំងខ្លះផងទៅគឺគាត់ហត់មែនតែតែដឹងថាអីដែលយើងខំប្រឹងវាសុខាន់អេវ៉ាន់យើងស្វាយមិនអាចកោវា9គីឡូឬ5គីឡូហើយមើលរឿងអេវ៉ាន់ទេតែថាតែម្លេះពីគាត់មកជួយគាត់អញ្ចឹងមានន័យថាបានបាន 30% នៃយើងដើរមកអញ្ចឹង 70% គឺស្វាយអេវ៉ាន់បាត់ហើយដើម្បីជួយសម្រាលគាត់តែគាត់ទៅដែរហើយយើងមិញខ្ញុំមិនដឹងថាអ្នកណាហើយខ្ញុំមានវីដេអូចាំខ្ញុំដាក់នៅក្នុងវីដេអូនោះឲ្យមើលដោយសារតែយើងពីក្រុមមកយើងស្រែកឲ្យសញ្ញាគ្នាយើងស្រែកចឹងខ្ញុំស្រែកចឹងដល់ពេលខ្ញុំស្រែកមកខ្ញុំដោមកថ្ងៃគេបាត់ឈឹងខ្ញុំលេងហ្នឹងបាយខ្ញុំគួយចាំគេគួយចាំមកចង់កន្លះមកមិនគេដើរមកដល់ខ្ញុំហើយមួយទៀតខ្ញុំនិយាយដល់គេអត់ស្អីចាំគេហើយដល់ពេលហើយខ្ញុំចង់ឲ្យម្លេចកាន់ម្នាក់តិចមកអ្នកដែលដើរខ្លួនទៅទេយើងគួរតែបន្ថយល្បឿនឲ្យចាំគ្នាឡើងវិញមានអរំថាដើរជាក្រុមពេកហើយដាច់គ្នាសុបីបងពលឺក៏ដាច់ខ្លួនគេដែរដាច់ទាំងអស់នោះមិនតោះឲ្យជប់លងិតឈើមើលបងខ្ញុំដើរបាច់គេដាច់គេរត់រហូតបងសោះបីខ្ញុំជើងខ្ញុំចាប់ដើមខ្ញុំដើរឆ្អើតណាចាប់ដើមដើរឆ្អើតបងអូនអញ្ចឹងបើពួកបងប្រសិទ្ធបងហើយ3ណាដើរមកព្រាវផ្លូវរហូតមើលតាមកង់រហូតគេមកក្រោយរហូតឆ្វេងស្ដាំឲ្យស្រែកហៅទៅអត់លឺទេអត់មានអ្នកគេលឺទេតែស្ងាត់ចុះឈឹងទៅបែបលឹងបើក៏អត់ឃើញដែរហើយបងឈុំម្ដងជួងកា5ដំទី20ទីសួរបងឥឡូវអស់បាយមើលវីដេអូខ្ញុំមើលអានេះតាមសិតទេក្រាប្រៃទេបងម្នាក់ឯងសុតហ្មងពួកដេសាដើរតាមគេនេះដើរចង់ឲ្យជួយគ្នាបងខំចាំអត់បងឈប់ចាំយូរដែរមកតែគេឲ្យឡើងមកតន់គ្នាហ៎គេញ៉ាត់មកក្រោយគឺអត់មានមនុស្សហ៎តែដាក់អីវ៉ាន់អូចាមកហូបបាយដែរខ្ញុំមិនឡោដេកយើងស្លាប់ហើយបងប្អូនអំពីបាត់នឹងចឹងទៅតែម្នាក់បាក់ស្លាក់ខ្លាំងណ៎នំអី
អបហាតែខ្ញុំវាហត់ចិត្តចិត្តចិត្តដាប់ប៉ុណ្ណឹងក៏វាមិនអីដែរគាត់ហ្នឹងអើយវាមិនធានាបរិស័ទវាគ្មានកម្រោងតែមួយវាភ្លៀងផងតែបត់ផែនត្រូវជិះម៉ូតូបានដល់ទូតែខ្លួនអាយអាយបងខ្ញុំឃើញខ្ញុំឃើញម៉ូតូខ្ញុំមិនគិតថានឹងជិះម៉ូតូបានទេតែខ្ញុំទៅសើដាក់ដុកអវ៉ាន់អូយអ្នកដុកអវ៉ាន់